cùng một căn nghề riêng bật tuộc bằng dưỡng đãต้องជំនួយនឹងការប្រើប្រាស់ B ពីមុនយើងនិយាយអំពីការប្រើប្រាស់ B ជា present ឥឡូវយើងបន្តទៀតតើតើជំនួយនឹងការប្រើប្រាស់ B របស់យើងជា past ម្ដងចឹងយើងកន្លែងមកមើល B របស់យើងជា past អីគេ past ស្នាក់ទៅលើអតីតកាលហើយចឹងយើងមានsentence 2ដែលតើតើជំនួយនឹងការប្រើប្រាស់ past Where were you? I was in England ចឹងតែយើងកំណត់កន្លែងណាបានដឹងថាវាគឺជា pastអញ្ចឹងយើងកន្លែងមើលការប្រើប្រាស់របស់វានៅក្នុង subject នីមួយៗអញ្ចឹងក្នុង subject របស់យើងនីមួយៗគឺមានអីខ្លះ I you we they he she it ប៉ុន្តែយើងមើលនៅក្នុងនេះគឺយើងមានការប្រើប្រាស់នៃកិរិយាសព្ទ verb to be ដែលយើងប្រើនេះគឺយើងលើកយកមកពីពាក្យ words word or words របស់យើងណាអញ្ចឹងនៅក្នុងនោះការប្រើប្រាស់ word to word យើងនឹងដឹងថាតើយើងប្រើជាមួយ subject មួយណាដែលជាការប្រើប្រាស់ត្រឹមត្រូវមួយអញ្ចឹងយើងមើលនៅក្នុង sentence របស់យើងបែងចែកជា3 sentence ដែល sentence ទី1ជា positive sentence ទី2គឺជា question sentence និងទី3គឺជា negative sentence អូខេអញ្ចឹងយើងក៏លេចមើលទាំងអស់គ្នានៅក្នុងការប្រើប្រាស់នៃការប្រើប្រាស់ words over ជាមួយនឹង subject មួយរបស់យើងទី1ជាទម្រង់សញ្ញាបកសំដៅទៅលើ positive sentence របស់យើងតែអាចយើងប្រើជាមួយនឹង words you ប្រើមួយ word he she it យើងប្រើមួយ words we យើងប្រើមួយ word ហើយនិង they យើងប្រើមួយ word ណាអញ្ចឹងយើងត្រូវចងចាំថាការប្រើប្រាស់នីមួយៗរបស់យើងហ្នឹងគឺយើងមាន12នៅក្នុងទម្រង់ខាងរបស់យើងឯងប្រើ B របស់យើងជាទម្រង់អតីតកាលគឺមានតែ word ហើយនិង word ទេអញ្ចឹងអ្វីដែលយើងចងចាំយើងចំណាំតែនៅក្នុង subject នៅក្នុង positive sentence គឺមាន subject I និង subject he she ហើយនឹងគឺមានតែមួយ words ចឹងប្រើពីណាមាន you we they គឺយើងប្រើជាមួយនឹង word ណាមួយទៀតជា sentence នៅក្នុង question sentence ដែលយើងត្រូវលើក verb to be ដែលជាទម្រង់ខាងហ្នឹងលើកដើម្បីបង្កើតទៅជាសំណួរមកវិញអញ្ចឹងជាធម្មតាយើងប្រើនៅក្នុង positive គឺយើងប្រើ subject ហើយបានយើងប្រើជាមួយនឹង verb to be ខាងរបស់យើងអញ្ចឹងកន្លែងមកមើលនៅទម្រង់សំណួររបស់យើងវិញគឺយើងប្រើជាverb to be នៅពីមុខនៃ subject របស់យើងវិញប៉ុន្តែការប្រើប្រាស់វាដោយការចងចាំដែលទីជើបានឲ្យយើងចងចាំគឺទី1 words និង verb របស់យើងហើយចងចាំទៅមើលការប្រើប្រាស់ subject របស់យើងនីមួយៗដែលយើងត្រូវចងចាំ I ហើយនិង he she it យើងប្រើជាមួយ words អញ្ចឹងយើងក្រឡេកមកមើលទៅលើសំណួរក៏ដូចគ្នាចឹងការប្រើប្រាស់ដូចដើមប៉ុន្តែការផ្លាស់ទីនៃ verb to be របស់យើងគឺ copy positive sentence តែ subject របស់យើងគឺនៅពីក្រោយនៃ verb to be ខាងវិញណាអូខេអញ្ចឹងយើងកន្លែងមកមើលអញ្ចឹង words របស់យើងគឺនៅពីមុខ I word របស់យើងត្រូវនៅពីមុខ you words នៅពីមុខ he she it word ប្រើនៅពីមុខ we ហើយនឹង word របស់យើងគឺនៅពីមុខ they ណាហើយកុំភ្លេចរាល់ sentence នៅបង្កើតជាសំណួរគឺត្រូវមាន question mark បើអត់មាន question mark គឺវាជាយើងបង្កើតជាដែលជាត្រូវទម្រង់ទៅឲ្យគឺនៅតែខ្វះមួយគឺ question mark របស់យើងទី2sorry អញ្ចឹងនៅក្នុងទម្រង់ sentence របស់យើងនៅទី3របស់យើងគឺមានជា negative គឺទម្រង់បដិសេធអ្វីដែលយើងត្រូវចំណាំទៀតនោះគឺយើងគ្រាន់តែថែម not ទៅលើវាបន្ទាប់ពីការប្រើប្រាស់ verb to be របស់យើងគឺយើងមាន not ណាមួយគឺខុសប្លែកជាមួយនឹង positive sentence ដែលយើងគ្រាន់តែថែម not ទៅលើវាតែប៉ុណ្ណឹងណាអូខេអញ្ចឹងនៅទម្រង់នៃទម្រង់ negative របស់យើងគឺយើងមាន not ហើយនៅក្នុងការប្រើប្រាស់នៅក្នុងទម្រង់បដិសេធផងដែរគឺយើងត្រូវចងចាំថាយើងមាន contraction មួយគឺជាលក្ខខណ្ឌមួយដែលយើងអាចកាត់ទម្រង់ not របស់យើងដែលជា full in
formal របស់យើងទៅជា informal ដោយប្រើទម្រង់ contract បែបនេះអញ្ចឹង was not ទៅជា wasn't were not ទៅជា weren't ណាអញ្ចឹងត្រូវចងចាំកន្លែងនឹងដែរណាអ្នកទាំងអស់គ្នាហើយមួយទៀតគឺតកតងជាមួយនឹងការប្រើប្រាស់នៅក្នុងទម្រង់របស់យើងនីមួយៗបន្ទាប់ពីការចងចាំគឺយើងមានជាឧទាហរណ៍នៅក្នុងទម្រង់3របស់យើងនៅក្នុងទម្រង់ស្រោបទម្រង់បដិសេធអញ្ចឹងនៅក្នុងនេះគឺយើងអាចនឹងមាន W expression នៅក្នុង question sentence របស់យើងដែរណា where សំដៅទៅលើសួររកទីកន្លែងតើឯណាណាហើយការសម្រួលរបស់យើងគឺយើងបាននិយាយពីខាងលើគឺយើងត្រូវចងចាំជាមួយការប្រើប្រាស់ was word ជាមួយ subject មួយតាមលំដាប់នៃលំដោយរបស់យើងណាហើយការចងចាំមួយទៀតគឺយើងមើលទៅលើ time expression ផងដែរ yesterday ដើម្បីបញ្ជាក់ពីរឿងតែកន្លងផុតជារឿងអតីតកាលWhere were you yesterday? តើអ្នកបាននៅកន្លែងណាកាលពីសប្តាហ៍មិញ My mother was a singer. ចឹងម្ដាយរបស់ខ្ញុំធ្លាប់ជាអ្នកចម្រៀងចឹងយើងមើលទម្រង់របស់យើងនៅតាមហ្នឹង Mother វាស្មើនឹងsubject របស់ she ណាដែលជាពាក្យស្រីហើយជាប្រែទៅនឹង was I wasn't well last week. ចឹងយើងមើលនៅក្នុងទម្រង់នេះគឺជាទម្រង់ contraction នៃទម្រង់ negative sentence របស់យើង last នេះគឺជា time expression មួយដើម្បីបញ្ជាក់ពីពេលវេលា yesterday ក៏ដូចគ្នាណាអញ្ចឹងយើងត្រូវចងចាំមួយហ្នឹងហើយ teacher ក៏គិតថាមេរៀនរបស់យើងចំណុចមួយហ្នឹងគឺជាចំណុចតូចមួយប៉ុន្តែធ្វើឲ្យយើងចាប់អារម្មណ៍ទៅលើ sentence របស់យើងនិងការចងចាំនៃ past vì của chuyện nhé. Ok, chấmនៅក្នុងការឧទាហរណ៍នៃការប្រយោគពីខាងលើនៃទម្រង់នៃការចងចាំគឺឈរគិតថាវាសមលំនាំនឹងគួរដែលពួកយើងនឹងអាចចងចាំទៅលើមេរៀនដែលយើងអាចប្រើប្រាស់វឹកពីimpact របស់យើងជាមួយនឹងទម្រង់នៃការប្រើប្រាស់ sentence ទាំង3ហ្នឹងហើយនឹងឧទាហរណ៍មួយចំនួនដែលយើងចាប់អារម្មណ៍ទៅលើវាអញ្ចឹងក៏ដូចគ្នានៅក្នុង sentence នីមួយៗគឺមានចំណុចផ្សេងៗជាច្រើនទៀតប៉ុន្តែមេរៀនចំណុចនេះគឺជាចំណុចដ៏តូចមួយដែលធ្វើឲ្យយើងនឹងចាប់បាននិងងាយយល់ដើម្បីយកទៅសិក្សាស្រាវជ្រាវបន្ថែមទៀតហើយបើសិនជាមានចម្ងល់ទាក់ទងជាមួយនឹងមេរៀនមួយហ្នឹងសូម comment នៅខាងក្រោមនៃវីដេអូដើម្បីដឹងពងយល់បន្ថែមហើយចំណុចមេរៀនណាដែលយើងឆ្ងល់យើងអាចសួរនៅខាងក្រោមនៃវីដេអូនេះដោយសេរីអូខេឥឡូវបន្តពីការសិក្សានៃ verb be past របស់យើងឥឡូវយើងធ្វើការអនុវត្តជាមួយនឹងលក្ខខណ្ឌមួយចំនួននៅខាងក្រោមនេះតោះឥឡូវយើងចាប់ផ្ដើមកលេចមើលហើយសាក់របស់ធ្វើមួយនិយាយសិនមើលថាតើយើងគិតថ្ងៃចំណុចមួយណាយើងប្រើជាមួយនឹង verb របស់យើងនៃ verb be របស់យើងគឺមានពីរណា was និង were ហើយយើងប្រើមួយណាអញ្ចឹងគេឆ្លើយឲ្យឧទាហរណ៍មួយដែលក្នុងហ្នឹងគឺយើងមើលនៅក្នុង in summer 1990 in Brazil អញ្ចឹងឯងយើងប្រើជាមួយអីគឺយើងប្រើជាមួយនឹងwas អញ្ចឹងនៅក្នុង sentence ទី1ដល់ទី5នេះគេសាកមកធ្វើជាទី3ហើយតែចំណុចរបស់យើងមួយៗនេះជួបបានច្បាស់ណាស់ Ok, ឥឡូវបន្ទាប់ពីការប្រើនឹងគិតរបស់យើងមួយនាទីហ្នឹងថាយើងគិតថានេះគឺជាចំណុចដែលយើងប្រើក្នុង word និង verb តោះឥឡូវយើងមកគ្នា check ទៅមកគ្នាថាតើយើងជួបត្រូវបានប្រមាណចំណុចនៅក្នុងប្រយោគទី1 we យើងចាំថាតើ we យើងប្រើជាមួយអី word ឬក៏ word អូខេអញ្ចឹងចំណុចដែលជាចំណុចគឺយើងប្រើជាមួយ We were very happy to see you yesterday and I
I was happy to see you. Okay? Repeat. Lunch was okay, but the vegetables were not very good. I can't find my keys. They were here this morning. It was cold and dark, and we were tired. My grandmother was a doctor, and her 3 children were all doctors too. Okay? ចាស់សម្រាប់ទី1ដែលយើងបានមើលនៅក្នុងរូបថតរបស់យើងថាតើយើងធ្វើត្រូវបានប្រមាណទៀតហើយ Okay, well done for you to do it correct all. Okay. Okay, អរគុណច្រើនចំពោះការតាមដាននៃការសិក្សាពីដើមរហូតមកដល់ពេលនេះហើយសង្ឃឹមថាពួកយើងនឹងទទួលបានចំណេះដឹងល្អៗបន្ថែមទៀតពី teacher ហើយក៏ដូចជាការចូលចិត្ត like subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងមេរៀន